Mà xôm chụp đẹp xua lâu lúc đây nên cái nhà xôm và cùng lúc nãy một căn video thứ mấy được không ngày ní cứ việc thằng flight thì sao nhung tầm update tới nhà microphone đấy làm bây giờ như số thằng ca thôi YouTube nhưng trong chạy bóng phone tha bóng phone trong tới nhà ai cho từ can pay bạc quạt tới thì còn bán sponsor thế còn bàn tay nhung khơi quạt hẹ tẹo riêng trắng á chẳng bóng phone cho từ can pay quạt tới đừng khơi nhảy được không ngày ní cứ trong admin chỉ mê điện tết trong vậy vì cả đằng cốn tại sao nhầm thì muốn có nhầm ăn chay thôi YouTube này nhưng mà đã thôi YouTube này đi chỉ vì bọn đọc buồn ấy thôi tiền là ngớ là cả nông chay thật đồ bật thì khả với nó cứ ăn chay thôi thì đừng verify thì chẳng ngày ní đôi trong bạn đã thầm nào chẳng cứ nhầm vậy vì cả đằng cốn này cứ nhầm đã lực hù nuôi samath nuôi chấm hiếng này nhầm nơi mà chấm hiền xong phải chat video nick xong mình chăng là bay ai được chăng ở cái squad ấy thế cũng còn là thà thôi ao chỉ cả đằng côn đó quạt chỉ thom đá mà đối dưỡng cứ tay chấm miên cả đằng côn ta đó một cô ti muối cứ ở phục mà đài đại bàn quạt bàn bạc cà dường nào hay nét đại đằng côn ti pi nó cứ lục cù bà cha đại bàn hiền mà bây giờ nhưng trong phải chat bóng ôn tha bật tay lục cù nuôi samath quạt bàn phải hiền nhom toa rồi cô mà vật hạt nhom toa có bàn tay mà rồi mà one subscriber miên nhẹ view aiធ្វើ thumbnail បានអាចចេះទៅ say description អាចចេះទៅ say title អាចចេះទៅ say text គឺលោកគ្រូនុសមាទាំងអស់ខ្ញុំចាប់ផ្ដើម search YouTube ថ្ងៃដំបូងគឺនៅក្នុងខែដូចជាល្វាក់ខែ1អីចឹងខ្ញុំចាប់ផ្ដើមមើលមូលដ្ឋានគឺថាត្រូវធ្វើម៉េចធ្វើ YouTube ត្រូវចាប់ផ្ដើមពីណាត្រូវមានអីត្រូវចេះធ្វើអីខ្លះអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើគឺគេថា research ណា research នៅក្នុង YouTube អញ្ចឹងទៅក៏ចាប់ផ្ដើមឃើញតាក់ទងនឹងលោកគ្រូនុសមាហ្នឹងឯងអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមមើលមេរៀនគាត់ពីកលឹះពីការចាប់ផ្ដើមបង្កើត channel ពីការចាប់ផ្ដើមរៀបចំ channel គឺមានតែគាត់ទាំងអស់គឺខ្ញុំមើលពីគាត់ទាំងអស់អញ្ចឹងខ្ញុំទទួលស្គាល់ថាអ្វីគ្រប់យ៉ាងដែលខ្ញុំចេះពី YouTube តាំងពីលងគេថាលងើលមិនទាន់ចេះអីសោះគឺបានមកពីលោកគ្រូនុសមាខ្ញុំបញ្ជាក់បងប្អូនថានេះជាការដឹងគុណរបស់ខ្ញុំចង់បង្ហាញនៅការថ្លែងអំណរគុណដល់គ្រូខ្ញុំអត់បានអស់លុយមកកាក់ម៉ាស៊ីនក្នុងការទៅរៀនជាមួយគាត់ទេគឺវីដេអូគាត់គឺបង្ហាញឲ្យខ្ញុំយល់ឲ្យខ្ញុំចេះធ្វើចេះច្នៃប្រឌិតចេះបង្កើតអ្វីដែលថ្មីចេះបង្កើតនៅគំនិតថ្មីក្នុងការធ្វើអញ្ចឹងវាជារង្វាន់មួយសម្រាប់ក្នុងឆាកជីវិតរបស់ខ្ញុំសម័យថាខ្ញុំខ្លាចជា YouTuber ម្នាក់ដែលមានជំនាញក្នុងការបញ្យល់ជា YouTuber ម្នាក់ដែលចេះធ្វើកំប្លុកកំប្លែងជា YouTuber ម្នាក់ដែលចេះបង្កើតជា film បង្កើតជាតន្ត្រីគឺខ្ញុំសម័យរហូតអញ្ចឹងខ្ញុំចាប់ផ្ដើមបៀល channel ខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើ YouTube គឺចាប់ពី3ខែហើយគឺដូចជាលំលងខែ1អញ្ចឹងណាបងប្អូនខែ1ចុងខែ1អញ្ចឹងទៅមិនសូវជាច្បាស់ដូចជាស្ពេច7ដែរអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនថាការដឹងគុណគឺគ្រូមួយថ្ងៃគឺគ្រូមួយជីវិតអញ្ចឹងគឺគាត់ខ្ញុំចាត់ទុកគាត់ជាគ្រូតាំងពីខ្ញុំបានមើលវីដេអូគាត់ចំនួន1គឺខ្ញុំមានអារម្មណ៍ថាគាត់មិនមែនជាគ្រូតែ YouTube ទេគាត់មានជំនាញច្រើនដូចជាបង្វឹកហាត់ឲ្យយើងនេះចេះការនិយាយចេះធ្វើវីដេអូល្អចេះជាពិសេសគឺចេះធ្វើ business គាត់ខ្ញុំចាំពីគាត់ថាបើយើងមានមិនខ្ជិលគឺគេថាប្រាក់ចំណូលនឹងរត់មករកយើងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនដែលមិនទាន់បានជោគជ័យ YouTube បងប្អូនអាចទៅមើលវីដេអូលើកទឹកចិត្តរបស់លោកគ្រូនុសមាក៏ដូចជាវីដេអូរបស់គាត់ច្រើនណាគាត់បង្កើតច្រើនណាខ្ញុំសរសើរគាត់អញ្ចឹងនេះជាគេហៅថាទឹកចិត្តគឺឬក៏គឺអាចនិយាយបានថាជាធនធានមនុស្សដែលកម្ររកបានខ្ញុំកម្រនឹងរំលើងឬក៏ skip វីដេអូរបស់លោកគ្រូនុសមាឲ្យតែផុសគឺខ្ញុំមើលដល់ចប់ខ្ញុំមើលហើយខ្ញុំស្ដាប់ខ្ញុំវិភាគនៅអ្វីដែលលោកគ្រូបានចែកម្លែកអញ្ចឹងវីដេអូហ្នឹងគឺវាជាគេហៅថាជាអារម្មណ៍ដែលខ្ញុំចង់បញ្ចេញទៅចង់បង្ហាញទៅដល់បងប្អូនគឺជាការដឹងគុណដល់លោកគ្រូនុសមាមែនគឺជាគេហៅថាជាមនោចេតនាដែលគាត់បានហាត់បរៀនខ្ញុំពីការវីដេអូរបស់គាត់អញ្ចឹងធ្វើឲ្យខ្ញុំនេះអាចនិយាយបានថាជាមនុស្សម្នាក់ដែលមានជំនាញក្នុងការធ្វើ YouTube ខ្ញុំទទួលស្គាល់ថាការធ្វើ YouTube វាអត់មានជារឿងងាយស្រួលប្រហែលទេ
យើងមិនអាចឆុងឆាយឆៅបានវាអាចจะមានបញ្ហាក៏ប៉ុន្តែខ្ញុំមានទំនុកចិត្តត្រង់ថាខ្ញុំបានសិក្សាស្វែងយល់ពី channel របស់លោកគ្រូនូសមាតគឺអញ្ចឹងគឺខ្ញុំមានជំនឿជាក់លើខ្លួនឯងខ្លាំងមែនតើខ្ញុំដឹងថាបើសិនជាពេលណាដែលយើងជឿជាក់ពេកបើយើងបរាជ័យយើងនឹងជឿចាប់ក៏ប៉ុន្តែមិនអីទេខ្ញុំគិតថាមិនអីទេព្រោះថាខ្ញុំជឿចាប់ខ្ញុំត្រៀមខ្លួនអស់ពីចិត្តហើយបើសិនបើវាបរាជ័យក៏យើងអាចថាត្រូវធ្វើមិនដែរនេះជាអ្វីដែលខ្ញុំចង់ចែកម្លែកហើយនេះជា background ថ្មីខ្ញុំសាកល្បងថតនេះលេងជាការចេញវីដេអូនិយាយលេងកំសាន្តទេយើងជា background ដែលខ្ញុំចូលចិត្តនៅពីងមិនជាកាត់អីណាgreen screen ទេដោយសារខ្ញុំគិតថាបែរជាខ្ញុំក៏មាន studio green screen ហ្នឹងដែរក៏ប៉ុន្តែចង់និយាយថាវាមើលទៅប្រហែលជាកាត់ទៅវាមិនអាចស្អាតដូចជាទេសភាពខាងក្រៅហើយនៅផ្ទះខ្ញុំផ្ទាល់ក៏វាជាស្រុកស្រែចម្ការហើយយើងអាចច្នៃប្រឌិតក្នុងការធ្វើទេសភាពអីផ្សេងនៅខ្លួនឯងដែរយើងអាចច្នៃប្រឌិតនៅក្នុងភាពជាក់ស្ដែងទឹកខ្ញុំនិយាយពីរឿងដឹងគុណប៉ុណ្ណេះថ្ងៃនេះគឺខ្ញុំចង់បញ្ជាក់ពីការដឹងគុណទៅដល់លោកគ្រូនុសមាតដែលគាត់បានធ្វើជាមេរៀនតាមពិត channel ដែលខ្ញុំរៀនគឺមានតែ2ទេគឺទី1លោកគ្រូនុសមាតហ្នឹងហើយទី2នោះគឺ brother TCH នេះក៏គាត់បានរៀនល្អដែរខ្ញុំក៏តាមដាន channel គាត់ជាញឹកជាញាប់ដែរអញ្ចឹងនេះជាការដឹងគុណទៅដល់គ្រូឬជាការថ្លែងអំណរគុណគ្រូមួយថ្ងៃគឺគ្រូមួយជីវិតហើយនេះជាទស្សនៈរបស់ខ្ញុំអត់ចូលចិត្តហៅអ្នកដតីថាគ្រូតែត្រឹមតែមួយថ្ងៃហើយហៅយកគួរឬក៏ហៅឲ្យគេថាយើងជាកូនសិស្សគាត់អត់ទេសម្រាប់ខ្ញុំបញ្ជាក់បងប្អូនតតែជាតដែលខ្ញុំអត់ដែលគិតថាចេះតែហៅពីណាថាជាគ្រូរបស់ខ្ញុំទេគ្រូមានន័យថាជាគំរូជាអ្នកដែលផ្ដល់នៅគំនិតឬក៏ផ្ដល់នៅជាអត្ថប្រយោជន៍នៃខួរក្បាលរបស់យើងនេះខ្ញុំហៅថាគ្រូទោះជាពួកយើងមិនមែនជាអ្នកបរិញ្ញាគ្នាផ្ទាល់ឬក៏លោកគ្រូគាត់មកបរិញ្ញាផ្ទាល់ក៏ប៉ុន្តែវីដេអូរបស់គាត់ការកំណត់របស់គាត់គឺខ្ញុំបានក្រេបជួបយកមកធ្វើក្នុងការ YouTube ប្រចាំថ្ងៃខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះបើសិនជាអ្នកដែលមិនទាន់បាន Subscribe សូមជួយ Subscribe Channel របស់ខ្ញុំមួយដើម្បីទទួលបាននៅវីដេអូថ្មីក៏ដូចជាចំណេះដឹងនិងគំនិតច្នៃប្រឌិតផ្សេងនេះជា Channel របស់ខ្ញុំហើយខ្ញុំក៏ជាអ្នកដែលធ្វើ YouTube តាក់ទងនឹង topic មួយចំនួនដូចជាគំនិតក្នុងការធ្វើ YouTube ក៏ដូចជាមេរៀនតាក់ទងនឹង computer តាក់ទងនឹងទូរស័ព្ទដៃក៏ដូចជាបច្ចេកវិទ្យាផ្សេងផងដែរអញ្ចឹងសូមអរគុណបងប្អូនចំពោះបងប្អូនដែលចង់ sponsor ឬក៏ចង់ជា promote channel ហើយបងប្អូនអាចចូលមកកាន់ page របស់ខ្ញុំផ្ទាល់ឬក៏នឹងឲ្យចូលមកកាន់ page របស់ខ្ញុំផ្ទាល់ឬក៏ comment ទៅខ្ញុំនឹងតំណាក់តំណងតាមនឹងចំពោះការ promotion នេះខ្ញុំសូមលក់លេបន្តិចចុះគឺខ្ញុំទទួលតាក់ទងនឹងការតម្លើងកម្មវិធី computer ការប្រឹក្សាយោបល់តាក់ទងនឹង YouTube ក៏ដូចជាការ promote channel ជាដើមហើយក៏ជាការរៀបចំ channel ជាដើមខ្ញុំបញ្ជាក់បងប្អូនថាខ្ញុំមានពិការភាពអញ្ចឹងក៏ខ្ញុំត្រូវការជាជំនួយអីខ្លះតិចតែតាក់ទងនឹងគេហៅថាការជួយគ្នាណាព្រោះបងប្អូនគាត់ថាងគាត់ឃើញចំណាត់ណាមុនដំបូងគាត់ចង់ sponsor ដែរប៉ុន្តែគាត់អត់ដឹងថា sponsor អីឲ្យខ្ញុំធ្វើអីគាត់អញ្ចឹងណាហើយដល់ពេលខ្ញុំប្រកាសជា sponsor ថាជួយតិចទៅគាត់ក៏ឲ្យខ្ញុំរៀបចំ channel អ្នកខ្លះទៅក៏ឲ្យខ្ញុំតម្លើងកម្មវិធីពីផ្ទះឲ្យអញ្ចឹងទៅនេះជាការចែកម្លែកដែលបងប្អូនយើងមានចំពោះរូបខ្ញុំផ្ទាល់ក៏ដូចជាការចេះចែកម្លែកគ្នាខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តហើយសូមជូនពរបងប្អូនឲ្យដែលធ្វើ YouTube គឺសូមជូនពរអស់លោកអ្នកឲ្យទទួលបានជោគជ័យក៏ដូចជាមានអ្នក Subscribe ច្រើនហើយអ្នកដែលមិនទាន់បានជោគជ័យសូមលោកអ្នកព្យាយាមធ្វើវីដេអូឲ្យល្អក៏ដូចជាព្យាយាមពង្រឹងនៅសមត្ថភាពផ្សេងរបស់លោកអ្នកជាចុងក្រោយខ្ញុំសូមលើកដៃជូនពរអស់លោកអ្នកឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាយសូមអរគុណសូមជម្រាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតទាក់ទងនឹងចំណេះដឹងផ្សេងទៀតបាទសូមអរគុណ